បាទជំរាបសួរបងប្អូនអរគ្នាខ្ញុំបាទប៊ុនថាបាទត្រឡប់មកជួបខ្ញុំសារជាថ្មីម្ដងទៀតហើយដោយដែលខ្ញុំបានបង្ហាញនៅវីដេអូមុនថានឹងចែករំលែកនៅចំណេះដឹងតាក់ទងទៅនឹងការបណ្ដុះកូនសាឡាត់ចែកជូនទៅដល់បងប្អូនតែដោយសារមួយរយៈនេះខ្ញុំអត់បានធ្វើវីដេអូចែកជូនទៅដល់បងប្អូនដោយសារបញ្ហានៅខាងខ្ញុំគឺមានភ្លៀងធ្លាក់ច្រើននិងមានបញ្ហាដោយសារការរវល់ច្រើនដូច្នេះនៅវីដេអូនេះដែរខ្ញុំនឹងចែករំលែកអំពីចំណេះដឹងនៃការបណ្ដុះកូនសាឡាត់ដែលជាចំណុចចាប់ផ្ដើមដ៏សំខាន់នៃការដាំដើមសាឡាត់ឲ្យទទួលបានជោគជ័យដោយសារការបណ្ដុះកូនសាឡាត់គឺវាពិបាកដូចមានបងប្អូនដែលសួរមកកាន់ខ្ញុំនឹងចង់ចេះនៃការដាំសាឡាត់ឲ្យទទួលបានជោគជ័យដូច្នេះដោយដែលខ្ញុំបានបង្ហាញនៅវីដេអូមុននៃការធ្វើដីបណ្ដុះកូនហើយគឺវាចំណុចចាប់ផ្ដើមរបស់វាគឺមានតាមដំណាក់កាលវាដូច្នេះការដាំសាឡាត់ក៏វាមានដំណាក់កាលនៃការចាប់ផ្ដើមរបស់វាគឺការបណ្ដុះកូនឲ្យទទួលបានជោគជ័យបើយើងបណ្ដុះកូនសាឡាត់របស់យើងទទួលបានជោគជ័យហើយការដាំសាឡាត់ក៏អត់មានអីពិបាកដែរពីព្រោះសាឡាត់ពិបាករបស់វាគឺចំណុចដំបូងនៃការបណ្ដុះកូនរបស់វាឲ្យលូតលាស់បានល្អដូច្នេះនេះជាសារនិងជាចំណេះដឹងមួយចែកជូនបន្ថែមចែកជូនទៅដល់បងប្អូនដែលចង់ចេះដាំនិងចង់ចេះបន្ថែមនៃការដាំសាឡាត់និងបងប្អូនដែលមិនទាន់ចង់ចេះដាំសាឡាត់ដូច្នេះកុំឲ្យខាតពេលយូរទៅតាមដាននិងទស្សនានៃការចែករំលែកនៅចំណេះដឹងរបស់ខ្ញុំចែកជូនទៅដល់បងប្អូនទស្សនានៃការដាំសាឡាត់ទាំងអស់គ្នាបាទសម្ភារៈដែលយើងគួរមានសម្រាប់បណ្ដុះកូនសាឡាត់របស់យើងគឺយើងអាចមានគ្រាប់ពូជសាឡាត់ហើយនឹងមានកំប៉ុងទឹកបាញ់មួយនិងក្រណាត់ដែលជ្រលក់ទៅវាអាចជោកទឹកនិងយកសកៃដូងម៉ត់សម្រាប់មកដាក់នៅក្នុងស្នូកមួយនេះដើម្បីយើងដាក់គ្រាប់សាឡាត់ដើម្បីបណ្ដុះពូជសាឡាត់របស់យើងហើយស្នូកនេះដែរគឺយើងចោះចន្លោះនៅក្រោមបាតស្នូករបស់យើងដើម្បីឲ្យវាមានសំណើមនៅក្នុងសកៃដូងនេះដើម្បីឲ្យគ្រាប់ពូជរបស់យើងឆាប់ដុះមកហើយគ្រាប់សាឡាត់នេះដែរគឺឈ្មោះរបស់វា reandam ជាពពូជដែលបានមកពីក្រុមហ៊ុនជប៉ុនមួយដែលជាពូជរបស់ពួកអឺរ៉ុបដែលជាគ្រាប់ពូជដែលវាមានដំណុះខ្លាំងហើយប្រភេទគ្រាប់សាឡាត់ដែលខ្ញុំជ្រើសយកមកនេះជាប្រភេទពូជមួយប្រភេទដែលគ្រាប់របស់វាពណ៌សដោយដែលបងប្អូនកំពុងទស្សនានេះដែលជាប្រភេទគ្រាប់សាឡាត់ដែលវាមានគុណភាពល្អហើយរាល់ដែលយើងជំហានដំបូងយើងយកវាមករោយនៅក្នុងស្នូករបស់យើងហ្នឹងពីលើសកៃដូងរបស់យើងគឺយើងរោយតាមបរិមាណដែលយើងចង់បានគ្រាប់តែយើងកុំរោយច្រើនពេកមកល្មមដែលវារាយទៅលើស្នូករបស់យើងហ្នឹងដើម្បីពេលណាដែលយើងស្រោចទឹកពីលើវាងាយស្រួលនៃការដំណោះវាដុះមកមិនមានការដុះផ្សិតឬដុះជាន់គ្នាពេលណាដែលយើងរោយបានល្អសពចប់សពគ្រប់រួចយើងត្រូវការយកកំប៉ុងទឹករបស់យើងហ្នឹងយកមកបាញ់ពីលើគ្រាប់ពូជរបស់យើងហ្នឹងឲ្យបានជោគមានន័យថាយើងគឺបាញ់ឲ្យច្រើនតែម្ដងដែលយើងអាចបាញ់បានហ្នឹងគិតថាវាជោគតាមបរិមាណដែលយើងចង់បានហ្នឹងពេលណាដែលយើងជោគហើយយើងត្រូវការយកក្រណាត់សើមរបស់យើងដែលយើងជ្រលក់ទឹកសើមរួចហ្នឹងយើងពូតវាមកល្មមទៅតែកុំឲ្យអស់ទឹកគឺយើងនិយាយរួមយើងអាចពូតវាត្រឹមមកអស់ទឹកតែទឹកនៅឲ្យនៅក្នុងហ្នឹងមកល្មមយកវាមកគ្របពីលើស្នូករបស់យើងហ្នឹងបន្ទាប់ពីយើងបានគ្របរួចហើយគឺយើងត្រូវការយកវាទៅដាក់នៅក្នុងកន្រោងរបស់យើងហ្នឹងដែលវាមានម្លប់គួរសមអត់ឲ្យក្តៅពេកទេកន្លែងដែលយើងយកវាទៅផ្អាប់ទុកហ្នឹងដើម្បីឲ្យវាមានដំណុះខ្ពស់ហើយការផ្អាប់នេះដែរគឺយើងផ្អាប់ទុកវាក្នុងចន្លោះរយៈពេល2ថ្ងៃពេលណាដែលយើងផ្អាប់ទុកដល់រយៈពេល2ថ្ងៃរួចយើងត្រូវការបើកក្រណាត់របស់យើងនៅលើស្នូករបស់យើងហ្នឹងមើលថាកូនសាឡាត់របស់យើងហ្នឹងវាលូតលាស់មកបានល្អដែរអត់ដូច្នេះបើសិនបងប្អូនបើកមកហើយឃើញដូចតែក្នុងវីដេអូដែលខ្ញុំបានបង្ហាញនេះការលូតលាស់វាបានបែបនេះយើងអាចចាត់ទុកថាគ្រាប់ពូជសាឡាត់របស់យើងហ្នឹងគឺលូតលាស់បានល្អហើយបន្ទាប់ពីវាលូតលាស់បានបែបនេះហើយយើងត្រូវការយកគ្រាប់ពូជនិងកូនសាឡាត់របស់យើងស្នូករបស់យើងហ្នឹងយកទៅដាក់នៅក្នុងរោងមួយទៀតដែលជារោងដែលយើងដាក់បណ្ដុះកូនឬជារោងដែលវាមានពន្លឺព្រះអាទិត្យគ្រប់គ្រាន់មកលើរោងហ្នឹង
ដើម្បីឲ្យចំទៅលើកូនសាឡាត់របស់យើងហ្នឹងឲ្យដើមនិងស្លឹករបស់វាហ្នឹងឆាប់រឹងមាំពេលណាដែលយើងសម្ដិលវានេះគឺយើងដាក់វានៅលើរងដែលមានពន្លឺព្រះអាទិត្យនេះថែមក្នុងចន្លោះរយៈពេល2 ទៅ 3 ថ្ងៃបន្ថែមទៀតដើម្បីឲ្យវាលូតលាស់នៃកូនសាឡាត់របស់យើងហ្នឹងកាន់តែរឹងមាំដើម្បីយើងពេលណាដែលវាបានលូតលាស់បានធំជាងនេះបន្តិចទៀតបានយើងចាប់កូនសាឡាត់របស់យើងហ្នឹងដាក់ចូលទៅក្នុងត្រេបាទឥឡូវបន្ទាប់ពីវាបានទៅពន្លឺព្រះអាទិត្យចំនួន2ថ្ងៃហើយការលូតលាស់វាបានប៉ុណ្នេះដូច្នេះកូនសាឡាត់របស់យើងពេលណាដែលវាលូតលាស់បានប៉ុណ្នេះហើយស្លឹករបស់វាដូចបងប្អូនបានឃើញនេះគឺយើងអាចចាប់កូនសាឡាត់របស់យើងហ្នឹងគឺដាក់ទឹកក្នុងត្រេរបស់យើងបានហើយដើម្បីឲ្យវាលូតលាស់បន្តទៀតហើយការចាប់ទៅដាក់នៅក្នុងត្រេនេះដែរគឺបងប្អូនគួរតែចាប់កូនសាឡាត់ណាដែលវាមានមើលទៅឃើញសុខភាពវាល្អមានន័យថាដើមវារឹងមាំយើងអាចចាប់ទៅដាក់ក្នុងត្រេងាយស្រួលនឹងការលូតលាស់វាបានឆាប់រហ័សល្អបាទឥឡូវបន្ទាប់ពីយើងបានចាប់កូនសាឡាត់របស់យើងចូលទៅក្នុងត្រេរួចហើយអ្វីដែលត្រូវធ្វើទៀតនោះគឺយើងត្រូវការស្រោចទឹកទៅលើកូនសាឡាត់របស់យើងហើយការស្រោចទឹកនេះដែរសូមបងប្អូនស្រោចឲ្យជោគតែម្ដងទៅលើកូនសាឡាត់របស់យើងហើយសូមបញ្ជាក់បងប្អូនថាការយកកូនសាឡាត់យកមកដាំនៅក្នុងត្រេនេះគួរតែធ្វើក្នុងចន្លោះរយៈពេលល្ងាចដែលគួរតែធ្វើក្នុងចន្លោះរយៈពេលម៉ោង3ម៉ោង4និងម៉ោង5ល្ងាចដែលវាធ្វើឲ្យកូនសាឡាត់របស់យើងហ្នឹងលូតលាស់បានល្អនិងវាមិនអន់ដើមនៅពេលល្ងាចដូច្នេះបន្ទាប់ពីយើងបានចាប់កូនសាឡាត់និងធ្វើតាមរបៀបនេះរួចហើយយើងត្រូវរងចាំនៃការលូតលាស់របស់វាក្នុងចន្លោះរយៈពេល1សប្តាហ៍ទៅ10ថ្ងៃទៀតគឺយើងអាចចាប់កូនសាឡាត់ចេញពីក្នុងត្រេយកទៅដាំនៅក្នុងរងរបស់យើងបានហើយការលូតលាស់វានឹងបានល្អដូចដែរបងប្អូនខ្ញុំនឹងបង្ហាញបងប្អូននៅក្នុងវីដេអូនេះតទៅមុខទៀតបាទឥឡូវការលូតលាស់នៃកូនសាឡាត់របស់យើងគឺវាលូតលាស់បានរយៈពេល1សប្តាហ៍ហើយក្នុងចន្លោះរយៈពេល1សប្តាហ៍បន្ទាប់ពីយើងបានយកកូនសាឡាត់របស់យើងដាក់ក្នុងត្រេគឺវាលូតលាស់បានទំហំប៉ុណ្នេះដោយដែលខ្ញុំបានបង្ហាញបងប្អូនហើយពពុះពូជសាឡាត់របស់ Red ឈ្មោះវា reandam របស់ជប៉ុននេះគឺទម្រង់នៃរូបរាងវាគឺបែបនេះដែលវាពពុះសាឡាត់ក្រហមហើយជាស្លឹកវាបែបនេះដោយដែលខ្ញុំបានបង្ហាញដូច្នេះយើងអត់ទាន់យកវាទៅដាក់ដាំនៅក្នុងរងភ្លាមទេយើងអាចទុកក្នុងចន្លោះរយៈពេល3 ទៅ 4ថ្ងៃបន្ថែមទៀតឲ្យវាលូតលាស់បានឲ្យធំជាងនេះបន្តិចទៀតដើម្បីឲ្យយើងយកទៅដាំនៅក្នុងរងដូច្នេះនៅវីដេអូនេះគឺខ្ញុំបញ្ចប់ត្រឹមនេះចែកជូនទៅដល់បងប្អូនអំពីការបណ្ដុះកូនសាឡាត់ប្រភេទនេះបាទឥឡូវបងប្អូនបានទស្សនានៃការចែករំលែកនៅចំណេះដឹងរបស់ខ្ញុំអំពីការបណ្ដុះកូនសាឡាត់ឲ្យទទួលបានជោគជ័យដោយតែបងប្អូនឃើញនិងបានទស្សនានៅវីដេអូខាងដើមរួចហើយដូច្នេះសង្ឃឹមថាបងប្អូនយកទៅអនុវត្តនិងទទួលជោគជ័យខ្ពស់ហើយខ្ញុំសូមបញ្ជាក់បន្តិចថានៅពពុះពូជសាឡាត់ដែលខ្ញុំបានយកមកនេះគឺជាគ្រាប់ពូជដែលវាមានគុណភាពខ្ពស់ហើយសង្ឃឹមថាបងប្អូននឹងអាចរកនៅគ្រាប់ពូជសាឡាត់ដែលមានគុណភាពខ្ពស់យកមកពិសោធន៍និងយកមកអនុវត្តដើម្បីទទួលបានជោគជ័យដោយដែលខ្ញុំបានចែករំលែកនេះដែរដូច្នេះសង្ឃឹមថាបងប្អូនទស្សនាហើយនឹងកើនបានចំណេះដឹងបន្ថែមនិងបងប្អូនមួយចំនួនដែលតែងតែសួរមកខ្ញុំហើយនឹងចង់ចេះដាំនៅអំពីសាឡាត់នេះជាចំណុចពីព្រោះការដាំសាឡាត់វាការថែទាំវាមិនជាការពិបាកអីប៉ុន្មានទេនិយាយរួមទៅពិបាកជាងគេគឺការបណ្ដុះកូនរបស់វានេះឯងនេះជាចំណុចសំខាន់សម្រាប់ការដាំសាឡាត់ដូច្នេះនេះជាចំណេះដឹងមួយនិងជាសារមួយចែកជូនទៅដល់បងប្អូនដែលចង់ដាំនិងចែកជូនដល់ប្រជាកសិករដែលគាត់មានបំណងចង់ចេះដាំនិងបងប្អូនដែលមិនទាន់ចេះដាំសាឡាត់ដូច្នេះនេះជាចំណេះដឹងដែលខ្ញុំចែកជូនទៅដល់បងប្អូនហើយសង្ឃឹមថាបងប្អូនដែលទស្សនាហើយនឹងទទួលបានចំណេះដឹងបន្ថែមហើយបើបងប្អូនណាមានចម្ងល់ឬមានចំណេះដឹងអ្វីបន្ថែមអាចខមមិននៅខាងក្រោមនៃវីដេអូរបស់ខ្ញុំបានខ្ញុំអាចនឹងឆ្លើយនៅសំណួរបងប្អូននិងយើងចែករំលែកចំណេះដឹងគ្នាទៅវិញទៅមកដូច្នេះបងប្អូនណាដែលកំពុងទស្សនានៅវីដេអូនេះដែលមិនទាន់ចុច Subscribe កុំភ្លេចជួយចុច Subscribe និងដាក់រូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីតាក់ទងទៅនឹងកសិកម្មរៀនដាំរៀនចិញ្ចឹមសត្វនានាដូច្នេះខ្ញុំបាទប៊ុនថា
សូមអរគុណបងប្អូនដែលកំពុងទស្សនានៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀត